ណានៅក្នុងពេលនេះខ្ញុំគណៈអាត្មាភាពនឹងលើកយកអំពីអត្តបត្តិធម៌ញាតិញោមអត្តបត្តិធម៌ហ្នឹងប្រែថាជាជើងឬក៏ជាឫទ្ធដែលនាំឲ្យបានសម្រេចអញ្ចឹងសំខាន់ណាស់ធម៌ហ្នឹងបើសិនណាជាមានចំពោះបុគ្គលណាគឺថារកកិច្ចការងារនឹងបានសម្រេចនឹងអត្តបត្តិធម៌ហ្នឹងទី1គឺលោកសំដែងថាឆន្ទៈគឺចូលចិត្តស្រឡាញ់ក្នុងកិច្ចការនោះនោះទី2វិរិយៈគឺការព្យាយាមព្យាយាមនៅក្នុងកិច្ចការនោះនោះទី3ចិត្តៈគឺការយកចិត្តទុកដាក់ក្នុងកិច្ចការនោះនោះមិនដាក់ទុរៈចោលដល់ពេលទី4វិមង្សានឹងឧស្សាហ៍តែពិចារណារកហេតុផលក្នុងកិច្ចការនោះនោះហើយនៅក្នុងហ្នឹងគឺថាជាការល្អសម្រាប់យើងធ្វើកិច្ចការងារឬក៏ធ្វើអ្វីៗញាតិញោមពុទ្ធបរិស័ទក៏ដូចជាបងប្អូនហ្នឹងត្រូវការចង់បានសម្រេចនឹងបើសិក្សាឬក៏ធ្វើអ្វីផ្សេងផ្សេងហ្នឹងត្រូវមានធម៌4ហ្នឹងដែលជីវិតជាការប្រព្រឹត្តទៅនាំឲ្យសម្រេចហើយថាអត្តបត្តិធម៌ហ្នឹងជាជើងណាជាត្រូវសម្រេចអញ្ចឹងយើងត្រូវសិក្សាទី1គឺថាឆន្ទៈការពេញចិត្តណាឆន្ទៈហ្នឹងគឺការពេញចិត្តស្រឡាញ់ក្នុងកិច្ចការនោះនោះណាបើយើងធ្វើអ្វីផ្សេងផ្សេងយើងត្រូវការពេញចិត្តបើអ្នករៀនត្រូវការពេញចិត្តក្នុងការរៀនទិញសៀវភៅទិញអីយកមកអានចូលនៅក្នុងបណ្ណាល័យដើម្បីអានមើលកិច្ចការងារហ្នឹងឲ្យបានច្រើនទៅគ្រូដាក់មេរៀនមកត្រូវមើលត្រូវរៀនហ្នឹងគឺថាពេញចិត្តនៅក្នុងការរៀនឬក៏ធ្វើការងារអីផ្សេងផ្សេងគឺត្រូវការពេញចិត្តហ្នឹងហើយធ្វើបុណ្យក៏ត្រូវការពេញចិត្តធ្វើអីក៏ត្រូវការពេញចិត្តដែរអ្វីផ្សេងផ្សេងឲ្យតែជាការធ្វើហ្នឹងត្រូវការពេញចិត្តពីខាងដើមអាហ្នឹងណាហើយដល់ពេលពេញចិត្តហើយគឺថាវិរិយៈគឺការព្យាយាមនៅក្នុងកិច្ចការនោះហ្នឹងគឺមិនដាក់ទុរៈចោលហ្នឹងវាថាធ្វើឲ្យបានសម្រេចហ្នឹងហើយបើអានសៀវភៅវាថាអានឲ្យចប់បើថាប្រហែល2សន្លឹកឲ្យអានឲ្យចប់2សន្លឹកអាហ្នឹងព្យាយាមអញ្ចឹងប្រហែលធ្វើការងារអីផ្សេងផ្សេងរៀនធម៌ឬក៏ធ្វើបុណ្យអីហ្នឹងត្រូវការព្យាយាមអាហ្នឹងដែលនាំឲ្យសម្រេចដែលជាជំហាននាំឲ្យយើងទៅរកនៃការសម្រេចបានហ្នឹងវាតលតមាននៅវិរិយៈគឺការព្យាយាមនេះឯងដូចជាព្រះពុទ្ធអញ្ចឹងព្រះអង្គទ្រង់សន្សំបារមីមិនមែនបានត្រាស់ដឹងភ្លាមភ្លាមណាព្រះអង្គប្រើវិរិយៈនេះគឺខ្លាំងក្លាណាស់ទម្រាំបានសម្រេចជាព្រះពុទ្ធណាឬក៏អ្នកប្រាជ្ញអ្នកចេះដឹងអីគឺគាត់មិនមែនខ្ជិលទេគាត់ប្រឹងប្រែងរៀនប្រឹងប្រែងសិក្សារហូតដល់ដល់ការចេះដឹងច្រើនហ្នឹងគឺការព្យាយាមមិនដាក់ទុរៈចោលហ្នឹងហើយហើយដល់ពេលមានវិរិយៈហើយគឺមានហៅថាចិត្តៈគឺការយកចិត្តទុកដាក់ក្នុងកិច្ចការនោះកិច្ចការងារណាដែលធ្វើទៅហើយនឹងបើធ្វើទៅគឺថាការងារខ្លះបើយើងខ្វះការយកចិត្តទុកដាក់វាអត់សូវល្អហ្នឹងបើយកចិត្តទុកដាក់បើតែបើយកចិត្តទុកដាក់ហ្នឹងគឺថាល្អទាំងការនិយាយទាំងធ្វើអីក៏ដោយបើយកចិត្តទុកដាក់គឺថាល្អត្រឹមត្រូវតែបើខ្វះការយកចិត្តទុកដាក់អត់បានទេបាទហ្នឹងដល់ពេលទី4គឺថាវិមង្សានឹងឧស្សាហ៍តេសរិះពិចារណារកហេតុផលក្នុងកិច្ចការនោះពេលយើងធ្វើហើយយើងយកចិត្តទុកដាក់យើងការព្យាយាមហើយប៉ុន្តែបើយើងអត់មានការពិចារណាតេសរិះឲ្យបានរឿយៗទេវាអាចធ្វើឲ្យការងារហ្នឹងក៏មិនល្អដែរឬក៏ធ្វើឲ្យផ្សេងផ្សេងមិនល្អដែរដូច្នេះត្រូវមានធម៌ទាំង4នេះឯងដែលជារិទ្ធដែលនាំឲ្យបានសម្រេច
ឬថារកកិច្ចការងារអីផ្សេងផ្សេងត្រូវមានឆន្ទៈចតៈវិរិយៈវិមង្សានិងមានការពេញចិត្តមានការព្យាយាមហើយយកចិត្តទុកដាក់ហើយមានការត្រិះរិះពិចារណានៅកិច្ចការងារនោះទើបសម្រេចក៏សូមបញ្ចប់ប៉ុណ្្នឹងឯងក៏សូមអនុមោទនា